្ធភាពបង្ហាញពីការបំផ្លិចបំផ្លាញនៅក្នុងប្រទេសឆេលីបន្ទាប់ពីភ្លៀងធ្លាក់ខ្លាំងតត្តភាពបង្ហាញពីអាគីផ្ទះល្វែងដ៏ប្រណិតមួយក្នុងប្រទេសឆេលីដែលជិតនឹងដួលរលំបន្ទាប់ពីការបាក់ដីដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងអាគីដែលជាលំនៅឋានរបស់ប្រជាជនប្រមាណជា60នាក់ត្រូវបានជម្លៀសប្រជាជនចេញខណៈដែលអាជ្ញាធរបានរាយការណ៍ថាមិនមានអ្នកស្លាប់ឬរងរបួសនោះទេអាជ្ញាធរមូលដ្ឋានបាននិយាយថាការបាក់ដីបានបន្សល់ទុកនៅរណ្ដៅដ៏ធំមួយជម្រៅប្រមាណ30ម៉ែត្រខណៈដែលពួកគេព្រួយបារម្ភថាភ្លៀងនឹងបន្តធ្លាក់នៅសប្តាហ៍នេះចំនួនអ្នកស្លាប់នៅតំបន់កាសាកើនឡើងទៅដល់37,000នាក់កិត្តិកម្មថ្ងៃអាទិត្យទី9ខែមិថុនាជនជាតិប៉ាឡេស្ទីនសរុបចំនួន37,084នាក់ត្រូវបានសម្លាប់និង84,994នាក់ផ្សេងទៀតរងរបួសនៅក្នុងការវាយលុកដែលកំពុងបន្តរបស់យោធាអ៊ីស្រាអែលនៅតំបន់កាសាចាប់តាំងពីខែតុលាឆ្នាំមុនយោធាអ៊ីស្រាអែលបានបន្តបើកការវាយប្រហារជាច្រើនលើកលើជំរំភៀសខ្លួនជាច្រើនកន្លែងក្នុងតំបន់ខណៈដែលក្នុងអំឡុងពេលប្រតិបត្តិការដើម្បីរំដោះចំណាត់ខ្មាំង4នាក់នៅក្នុងជំរំភៀសខ្លួននូសេរ៉ាត់យោធាអ៊ីស្រាអែលបានសម្លាប់ឆ្លើយសឹកចំនួន3នាក់ផ្សេងទៀតរួមទាំងប្រជាពលរដ្ឋអាមេរិកម្នាក់ដែលត្រូវបានឃុំខ្លួននៅទីនោះតែយ៉ាងណាមិញអ៊ីស្រាអែលបានអះអាងថាការវាយឆ្មក់របស់ខ្លួនលើជំរំភៀសខ្លួននូសេរ៉ាត់បានសម្លាប់ជនជាតិប៉ាឡេស្ទីនយ៉ាងហោចណាស់100នាក់ខណៈដែលក្រសួងសុខាភិបាលតំបន់កាសាបានបញ្ជាក់ថាជនជាតិប៉ាឡេស្ទីនចំនួន274នាក់ត្រូវបានសម្លាប់និង698នាក់ផ្សេងទៀតបានរងរបួសនៅក្នុងប្រតិបត្តិការនេះរាយការណ៍ពីខ្ញុំស្វណ្ណី TV5 Online News